បងប្អូនចការយិនសិនរបស់ប្រទេសកូរ៉េបងប្អូនគេត្រូវធ្វើដបូលបែបហ្នឹងឯងបងប្អូនគឺដីធំខ្លាំងមែនទែនហើយអាស្បៃនេះគឺគេដាក់ពីលើវាទៅកុំឲ្យវាក្តៅខ្លាំងពេកអញ្ចឹងណាហើយនេះកូនយិនសិននេះនេះនេះទៅបានអាយុ2ឆ្នាំជិត3ឆ្នាំហើយហើយនិយាយរួមទៅការដាំយិនសិនគឺចំណាយច្រើនណាស់ទម្រាំតែបានផល ហើយក៏មិនប្រកាសថាជោគជ័យ100%ដែរពួកវាចំណាយពេលរយៈ6ឆ្នាំអញ្ចឹង6ឆ្នាំហ្នឹងវាមានងាប់វាមានរស់វាបានខ្លះអីខ្លះអញ្ចឹងទៅអឺខ្ញុំឃើញចការកន្លែងតកែខ្ញុំធ្វើហ្នឹងជួនកាលទៅអឺចការខ្លះក៏ងាប់ទាំងអស់ក៏មានដែរបានតែអឺបន្តិចបន្តួចទេអឺដូចជាឆ្នាំមុនជាក់ស្ដែងគឺមានចការមួយដីប្រហែលជាកន្លះហិកតានេះគឺ រយៈពេល6ឆ្នាំយើងថែរហូតដល់ឆ្នាំចុងក្រោយទឹកភ្លៀងងខ្លាំងពេកហើយវាស្ទះលូហ្នឹងទៅក៏លិចខូចអស់ទៅហើយ6ឆ្នាំបានគេប្រមូលផលអញ្ចឹងហើយចំពោះការតុបតែងទម្រាំតែបានផលនេះឃើញឃើញឃើញគឺក្រាតង់ទាំងអស់ពីលើក៏តង់ពីក្រោមក៏តង់នេះព្រោះយិនសិនយើងដាំនៅតាម ចំណោតដីចំណោតដីភ្នំភាគច្រើនយិនសិនគេដាំនៅតាមភ្នំនេះដីចំណោតភ្នំហ្នឹងទៅគេដាំព្រោះហើយដាំដីហ្នឹងទៀតគឺដាំយិនសិនហ្នឹងទៀតជាស្អែកគឺតម្រូវតើមានដីថ្មីនេះបើសិនជាដីហ្នឹងគេដាំម្ដងពីរដងហើយគឺយើងដាំអត់កើតទេអញ្ចឹងដើម្បីបានដីថ្មីហ្នឹងយើងជីកដីយើងជីកអាពីក្រោមយកមកដាក់ខាងលើយកអាខាងលើដាក់ក្រោមវិញយើងបកត្រឡប់វាអញ្ចឹងប្រើអីជីកអញ្ចឹងទៅឬមួយក៏គេដឹកដីថ្មីយកមកចាក់ក្រាទៅលើអញ្ចឹងទៅហើយគេឡប់ឡាយមួយជីហ្នឹងមួយឆ្នាំទៅ2ឆ្នាំមួយកន្លែងហ្នឹងខ្ញុំឃើញតកែគាត់ធ្វើ2ឆ្នាំខ្ញុំបានដាំអញ្ចឹងណា។